បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតហើយជាមួយនឹងថ្នាក់សិក្សាភាសាចិនរបស់យើងបាទហើយថ្ងៃនេះគឺយើងមករៀនមេរៀនវគ្គដំបូងបន្តទៀតបាទដែលការពីវីដេអូមុននេះគឺយើងបានរៀនរួចមកហើយអំពីស្រៈអំពីជំនាញរបស់ភាសាចិនបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងលើកយកនៅស្រៈរបស់ភាសាចិនមកបង្រៀនដល់បងប្អូនទាំងអស់គ្នាដែលបងប្អូនចង់រៀនបាទចង់រៀនវគ្គដំបូងមកតែម្ដងបាទអញ្ចឹងនេះគឺជាស្រៈសម្រាប់រៀនប្រកបអានភាសាចិនបាទអញ្ចឹងដូចខ្ញុំបាននិយាយពីខាងដើមដូចហើយបងប្អូនភាសាចិនដើម្បីចង់រៀនភាសាចិនបានសំខាន់បំផុតមូលដ្ឋានគ្រឹះរបស់វាគឺស្រៈជញ្ជនៈហើយនឹងការបញ្ចេញសំឡេងរបស់វាបាទអញ្ចឹងអា3 4ចំណុចហ្នឹងគឺសុទ្ធតែជាមូលដ្ឋានគ្រឹះរបស់ភាសាចិនហើយបើសិនជា3 4ចំណុចហ្នឹងយើងអត់ទាន់ចេះច្បាស់ទេគឺយើងពិបាកក្នុងការរៀនក្នុងការសិក្សាភាសាចិនណាបាទអញ្ចឹងដើម្បីឲ្យមានភាពងាយស្រួលក្នុងការសិក្សាភាសាចិនគឺជាដំបូងត្រូវតែចេះភ្ជញ្ញនៈស្រៈហើយនឹងការបញ្ចេញសំឡេងវាឲ្យបានច្បាស់លាស់សិនពីយើងបន្តទៅរៀនដល់អក្សរវិអក្សរវិបានណាបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំលើកយកមកស្រៈទាំងអស់របស់ភាសាចិនដើម្បីបង្រៀនបងប្អូនបាទអញ្ចឹងបងប្អូនយកទៅទីងយកទៅសរសេរឲ្យចាំទៅហើយថ្ងៃបន្តទៀតយើងនឹងរៀនអំពីការប្រកបថាតើគេប្រកបយ៉ាងម៉េចអានយ៉ាងម៉េចស្រ័យនឹងជញ្ជនៈអូខេហ្នឹងហើយយើងនឹងបង្រៀនអំពីការបញ្ចេញសំឡេងមកវាបាទអញ្ចឹងការបញ្ចេញសំឡេងវាខ្ញុំសូមបង្ហាញពីសោះបង្ហាញបន្តិចសិនចុះទៅទាំងអស់វាមាន5សំឡេងបាទ5សំឡេងដែលភាសាខ្មែរយើងបញ្ជាក់យើងហៅថាតុងបាទការកាច់តុងមកវាបាទការកាច់តុងវាគឺមាន5បាទអញ្ចឹងយើងនឹងជួបគ្នានៅថ្ងៃបន្តទៀតបាទវីដេអូបន្តទៀតជាមួយនឹងការរៀនការបញ្ចេញសំឡេងឬក៏ការកាច់តុងរបស់ភាសាចិនបាទឥឡូវនេះយើងចូលមកស្រ័យរបស់យើងសិនបងប្អូនអបាទឥឡូវយើងចាប់ផ្ដើមខ្ញុំសូមអានឲ្យអ្នកទាំងអស់គ្នាស្ដាប់សិនបាទទាំងអស់គ្នាកុំភ្លេចនិយាយចិត្តទុកដាក់ស្ដាប់មិនមែនទេពីព្រោះថាយើងមើលទៅវារៀងពិបាកអានដែរណាយើងរៀងពិបាកអានពិបាកស្ដាប់ដែរអញ្ចឹងបើសិនជាបងប្អូនស្ដាប់អត់ទាន់ទេគឺយើងស្ដាប់ម្ដងទៀតទៅគឺយើងនឹងទាន់ដែរណាបាទបងប្អូនអញ្ចឹងយើងមើលស្រៈរបស់យើងស្រៈនេះគេសាចិនយើងអានថា in mu បាទ in mu បាទអញ្ចឹងចំពោះបងប្អូនដែលគាត់ចេះខ្លះគាត់អាចអានបានហើយប៉ុន្តែបងប្អូនដែលថ្មីសត្វមកគាត់អត់ទាន់ចេះអានអត់ទាន់ស្គាល់អក្សរទេដូចថាយើងទើបមកចាប់ដើមបាទប៉ុន្តែឥឡូវយើងគាត់ចំណាំសិនទៅណាយើងរៀនចំណាំសិនទៅឲ្យដឹងថាបញ្ជាក់នេះហ្នឹងសត្វចិនភាសាចិនគេអានថាម៉េចគេសរសេរម៉េចហើយនឹងស្រៈហ្នឹងគេអានថាម៉េចបាទយើងចំណាំសិនទៅនៅពេលដែលយើងចេះស្រៈចេះបញ្ជាក់នេះហើយយើងអាចប្រកបអានបានហើយបាទអញ្ចឹង in mu នេះខ្មែរយើងអានថាស្រៈបាទភាសាចិនអានថា in mu បាទបងប្អូនយើងមើលមកស្រៈទី1សាទី1របស់គេនេះគឺគេអានថា e បាទ e បាទ e យើងមើលអក្សរខ្មែរយើងទៅខ្ញុំសរសេរស្រាក់របស់វាហើយខ្ញុំបានបកប្រែខ្មែរឲ្យហើយហ្នឹងអញ្ចឹងបងប្អូនអាចយកទៅអានរៀនអានបានហើយសរសេរ complete មានសភុនេះសរសេរចូលទៅស្រួលយើងតាណាទៅយើងអាចបានសភុរៀនបានបាទអញ្ចឹងនេះយើងអាន e អានេះយើងអាន e បាទ e បាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ណាចាប់អារម្មណ៍ចំណុចនេះបន្តិចបាទអា2ហ្នឹងយើងមើលអា2នេះការអានដូចគ្នាប៉ុន្តែការបញ្ចេញសំឡេងគឺខុសគ្នាបាទអញ្ចឹងយើងមើលឥឡូវនេះយើងអាន e យើងអានធម្មតាអាន e ធម្មតាប៉ុន្តែឥឡូវនេះយើងអាន e បាទ e មានន័យថាធ្វើសំឡេងវាមូលបាទធ្វើសំឡេងវាមូលយើងអាន e បាទ e ឥឡូវនេះយើងអាន e អាក្រោមនេះយើងអាន e បាទអា2នេះខុសគ្នាបន្តិចបងប្អូនត្រូវចំណាំចំណុចនេះមួយបាទបន្តមកទៀត u បាទ u នេះអានេះស្ដៀងគ្នាដែរបាទអា e នឹង u នេះអក្សរវាស្ដៀងគ្នាប៉ុន្តែគាត់ថា e នេះអក្សរ u ហើយចុច2ពីលើ
អក្សរ U ចុច2ពីលើយើងអាន U ពីសំឡេងមូលបាទអក្សរ U ទៅទីនេះយើងអាន U បាទអញ្ចឹងយ៉ាងណាបងប្អូនយើងច្រឡំគ្នាអា2ហ្នឹងអានេះ E អានេះ U អានេះ U A O A I A Au Au An An Ang Ang A A đi E và E E Eo Ui Yên In Yên In Ua O បាទខ្ញុំអានឲ្យមួយមួយច្បាស់ច្បាស់ដើម្បីបងប្អូនងាយស្រួលស្ដាប់ព្រោះថាមិនមែនវាបាក់អានដែរណាវាបាក់អានដែរវាបាក់ក្នុងកាយបញ្ចេញសម្លេងដែរអញ្ចឹងបងប្អូនស្ដាប់មួយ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 ឲ្យច្បាស់ច្បាស់ណាឥឡូវគឺខ្ញុំសូមអានម្ដងទៀតខ្ញុំជឿជាក់ថាបងប្អូនខ្ញុំអានឲ្យស្ដាប់ម្ដងទៅបងប្អូនរត់យើអត់តច្បាស់ហើយណាអញ្ចឹងយើងអានម្ដងទៀតបាទសាក់របស់យើង in mu បាទនេះយើងអាន i នេះយើងអាន u បាទ iអ៊ីសំឡេងមូលមួយសំឡេងស្មើមួយសំឡេងមូលអ៊ីអ៊ីបាទអានេះយើងអានអ៊ូអាអអអាយអៃអាវអូអានអិនអាងអឹងអបាទអ្នកដឹកនេះបងប្អូនអាពីនេះអានអទៅគ្នាបាទគាត់ថាវាមួយមានអមួយមានអត់អបាទប៉ុន្តែអានដូចគ្នាទេណាហើយការប្រកបជាមួយនឹងជញ្ជក់នេះក៏ដូចគ្នាដែរបាទអានេះទៀតអាយអេអែវអ៊ុយអ៊ីនអ៊ីនអ៊ីងអ៊ីងអូអូបាទបាទបងប្អូនអញ្ចឹងខ្ញុំអានឲ្យពីរដងហើយអញ្ចឹងប្រហែលជាខ្ញុំច្បាស់តិចណាបាទអញ្ចឹងយើងមើលទៅអ្វីដែលសំខាន់គឺយើងយកទៅសរសេរបានច្រើនណាជាពិសេសគឺការសរសេរទិញណាយើងសរសេរឲ្យចាំហើយយើងរៀនអានឲ្យចាំបាទអញ្ចឹងយើងត្រូវខ្ញុំបាទទីសាវាយើងច្រើនណាស់សាវាច្រើនណាស់បាទខ្ជិលជាអ្នកវាតិចទេប៉ុន្តែស្រាក់មានច្រើនបាទអញ្ចឹងសង្ឃឹមថាបងប្អូនយើងទិញចាំបាទតោះតើយើងចាំយើងច្បាស់ទាំងអស់ហើយបាទយើងងាយស្រួលទៅរៀនដើមមេរៀនបន្តទៀតបាទអញ្ចឹងអាមេរៀនខាងក្រោមនឹងច្បាស់បាទមេរៀនខាងលើនឹងយើងស្រួលដែរបើសិនជាមេរៀនខាងក្រោមយើងអត់សូវច្បាស់ទេទៅមេរៀនខាងលើទៅវាយើងពិបាកបាទអញ្ចឹងយើងព្យាយាមរៀនបានច្រើនណាទិញបានច្រើនសរសេរបានច្រើនឥឡូវខ្ញុំសូមអានឲ្យបងប្អូនស្ដាប់ម្ដងទៀតណាវាសាតាអសនេះវាពិបាកអានច្រើនបាទអញ្ចឹងខ្ញុំសូមអានម្ដងទៀតហើយបងប្អូនយកចិត្តទុកដាក់ស្ដាប់ឲ្យច្បាស់ទៅដើម្បីយកទៅរៀនអានខ្លួនឯងរៀនបញ្ចេញសម្លេងខ្លួនឯងបាទតោះនេះមើល in mu in mu នេះបើថាស្រាក់ i e u a o a ai ai ao au an an ang ang a e e eo ui in in
អៀងអ៊ីងអ៊ូអបាទអឺបាទអញ្ចឹងខ្ញុំចាប់ការអានប៉ុណ្ណឹងអប៉ុន្តែចេះយានសល់3ស្រាក់ប្រហែលជា3 4ទេអញ្ចឹងខ្ញុំគាត់ថាមិនចាំបាច់បន្តដល់វីដេអូក្រោយទេណាគឺខ្ញុំចង់មកវីដេអូនេះខ្ញុំបរៀនស្រាក់ឲ្យបងប្អូនទាំងអស់តែម្ដងបាទអញ្ចឹងយើងបញ្ចប់ជួញគ្នាមកវីដេអូមុនមកវីដេអូនេះគឺខ្ញុំចង់បញ្ចប់ស្រាក់អស់តែម្ដងបាទកុំឲ្យថាយើងវគ្គវិនទៅវីដេអូក្រោយទៀតវីដេអូក្រោយយើងរៀនប្រកបនឹងរៀនធ្វើការបញ្ចេញសំឡេងតែម្ដងបាទឥឡូវយើងរៀនស្រាក់ឲ្យចប់នៅក្នុងថ្ងៃនេះសិនណាឥឡូវវាមានប្រប៉ាជា2 3ស្រាក់ទៀតអញ្ចឹងខ្ញុំដាក់ឲ្យអស់ក្នុងថ្ងៃនេះបងប្អូនរៀនក្នុងវីដេអូនេះហ្នឹងបាទតើអញ្ចឹងយើងបញ្ចប់ស្រាក់របស់យើងហ្មងយើងសល់តែប្រហែលជាប្រហែលស្រាក់តែទេអញ្ចឹងយើងរៀនឲ្យចប់ថ្ងៃនឹងតែម្ដងបងប្អូនបាទកុំឲ្យបន្តដល់វីដេអូក្រោយនាំថាប្រហែលនិយាយអញ្ចឹងយើងមិនយើងដល់អូហើយអានេះអឺស្រាក់បន្តទៀតyou
បាទបាទបងប្អូនយើងមើលមកអញ្ចឹងអានេះគឺយើងមានស្រាក់ប្រមាណនេះប្រមាណ7 8ស្រាក់ទៀតគឺយើងនឹងបញ្ចប់នៅមេរៀនស្រាក់របស់យើងបាទអញ្ចឹងយើងមានប្រមាណស្រាក់មួយនេះគឺយើងបានអានដូចហើយឥឡូវយើងមើលស្រាក់បញ្ចប់របស់យើងបាទស្រាក់បញ្ចប់របស់យើងអឺយើងមើលមកខ្ញុំបានសរសេរតោះស្រាក់របស់យើងហើយខ្ញុំបានបកប្រែខ្មែរបាទយើងមើលមកបាទតោះឥឡូវយើងចាប់តាមអានម្ដងកុំឲ្យខាត់ពេលយូរបាទយើងមើលនេះយើងអានអ້ອຍបាទអសយូអសអេអសអៃយើងអានអ້ອຍបាទហើយនេះយើងអានអ៊ីវបាទអ៊ីវអានេះយើងអានអន់អឺអានេះមានចិត្តពីទេបាទស្រីស្រីអានេះយើងអានអន់បាទអន់អានេះយើងអានអ៊ុនអានេះយើងអានអស្អត់មានចិត្តពីទេបាទអានេះយើងអានអងអងបាទនេះបីនេះបងប្អូនអានេះយើងអានតែអ៊ីនអ៊ីនបាទអញ្ចឹងចំណុចនេះពួកអាស្រាក់ទាំងអស់នេះយើងអានសំឡេងធម្មតាសំឡេងស្មើប៉ុន្តែអាបីចំណុចនេះគឺយើងអានសំឡេងមូលដូចឯគេវាមានចោតជាមួយអក្សរអ៊ីនេះអក្សរអ៊ីដែលយើងបានអានមកខ្ញុំមានពីរហ៎បាទបាទនេះ e សំឡេងធម្មតានេះ e សំឡេងមូលបាទអញ្ចឹងនេះដូចគ្នានៅពេលដែលវាប្រកបជាមួយនឹងស្រៈផ្សេងក៏វានៅតែអឺបញ្ចេញសំឡេងមូលដែរធ្វើឲ្យវាមូលដែរនេះយើងអានអេអ៊ិនអ៊ិនបាទអេអ៊ិនអ៊ិនបាទតោះឥឡូវយើងអានបងប្អូនម្ដងទៀតនេះយើងអានអ៊យអ៊ីវអ៊នអ៊ុនអ៊ងអ៊ងអេអ៊ីនអ៊ីនបាទម្ដងទៀតបងប្អូនម្ដងទៀតអ៊យអ៊ីវអ៊នអ៊ុនអ៊ងអ៊ងអេអ៊ីនអ៊ីនបាទបងប្អូនថ្ងៃនេះគឺមេរៀនសាស្ត្ររបស់យើងគឺយើងរៀនប៉ុណ្ណឹងដោយសារតែខ្ញុំបានបញ្ចប់អស់ហើយចំពោះស្រាក់ទាំងអស់អញ្ចឹងស្រាក់ទាំងអស់គឺខ្ញុំបានយកមកដាក់ក្នុងមួយវីដេអូនេះហើយវីដេអូមុនគឺយើងបានរៀនអំពីជញ្ជនៈវីដេអូនេះយើងរៀនអំពីស្រាក់វីដេអូក្រោយយើងរៀនប្រកបបាទយើងយកជញ្ជនៈហើយនឹងស្រាក់ហ្នឹងយើងមកប្រកបចូលគ្នាតើគេប្រកបយ៉ាងម៉េចហើយគេអានយ៉ាងម៉េចហើយនឹងមួយទៀតនោះគឺយើងរៀនអំពីការបញ្ចេញសំឡេងរបស់វាតែខ្មែរយើងនិយាយវិជាច្រើននិយាយថាជាការកាច់តង់មកវាណាបាទអញ្ចឹងឥឡូវគឺខ្ញុំសូមបញ្ចប់មេរៀនស្រាក់នេះនៅថ្ងៃហ្នឹងហើយយើងនឹងជួបគ្នានៅមេរៀនបន្តទៀតជាមួយនឹងវីដេអូបន្តទៀតហើយជាពិសេសបើសិនជាបងប្អូនមានចំណុចណាដែលស្ដាប់អត់ទាន់ដែលយើងពិបាកអានយើងសារវីដេអូនឹងតិចទៅដល់យើងស្ដាប់ម្ដងទៀតទៅយើងមើលម្ដងទៀតទៅយើងអាចចាំបានហើយយើងអាចយល់បានហើយបាទអញ្ចឹងគឺខ្ញុំមានបន្តទៀតគឺខ្ញុំសូមបញ្ចប់មេរៀនត្រឹមហ្នឹងហើយយើងជួបគ្នានៅថ្ងៃបន្តទៀតបាទអរគុណចា៎